Land Cruiser LC 300 ធ្លាប់ជារថយន្ត SUV ដែលមានតម្លៃថ្លៃមានប្រណិតភាពបើកបរតាមដងផ្លូវពោពេញដោយមោទនភាពនិងជាអនុភាពគ្រប់ទីកន្លែងប៉ុន្តែបែរជាគេយកទៅកែច្នៃបើកនៅក្នុងការប្រណាំងដ៏លំបាកដោយមិនខ្វល់ពីអ្វីសោះប៉ុន្តែមិនជាអ្វីទេសម្រាប់រថយន្តមួយនេះនៅតែអាចយកជ័យជំនះទាល់តែបាននេះគឺជាការប្រណាំង Dakar Rally ដែលគឺជាការប្រណាំងនៅក្នុងវិញ្ញាសាដ៏លំបាកលំបិននិងស្វិតស្វាញមួយសម្រាប់កីឡាករមួយរូបមួយរូបមានឧបសគ្គជាច្រើនជាមួយនឹងផ្លូវដ៏សែនវែងឆ្ងាយប៉ុន្តែសម្រាប់រថយន្ត SUV ដ៏ប្រណិតមាតធំមួយនេះអាចធ្វើបានយ៉ាងល្អសម្រាប់ការប្រណាំង Dakar Rally នេះសម្រាប់ការប្រណាំង Dakar Rally នេះទៀតសោតក៏បានយកមកជាមួយនឹងរថយន្ត Toyota Land Cruiser LC 300 GR Sport Series ថ្មីយកមកប្រណាំងតែម្ដងប៉ុន្តែរថយន្តមួយនេះអាចធ្វើបានគ្រប់វិញ្ញាសាទាំងអស់ហើយក៏ទទួលបាននៅជ័យជំនះនៅក្នុងការប្រណាំង Dakar Rally នេះដូចដែលបានបញ្ជាក់ខាងដើមសម្រាប់ការប្រណាំង Land Cruiser LC 300 GR Sport មិនបានធ្វើការធូនម៉ាស៊ីនឲ្យខ្លាំងអ្វីនោះទេគឺនៅតែប្រើប្រាស់ម៉ាស៊ីនសំណុំដើមដូចមុនដដែលបើនិយាយស្រួលស្ដាប់គឺម៉ាស៊ីនដែលបានធ្វើការផលិតចេញពីរោងចក្រផ្ទាល់តែម្ដងគឺម៉ាស៊ីនមាសុទ V6 Twin Turbo 3.3 លីត្របញ្ចេញកម្លាំង227គីឡូវ៉ាត់និងកម្លាំងរមួល700ញូតនម៉ែត្រសម្រាប់ការ design រថយន្តមួយនេះយើងអាចមើលដឹងថាគេបាន design មកជាប្រភេទរថយន្តសម្រាប់ទុកបើកនៅក្នុងការប្រណាំង Rally តែម្ដងបើសិនជាយើងបើកនៅតាមដងផ្លូវធម្មតារថយន្តនេះហាក់នឹងទទួលបាននូវការចាប់អារម្មណ៍ខ្លាំងគិតមិនយល់ស្មានមិនត្រូវនៅលើពិភពលោកយើងនេះអ្វីក៏អាចកើតមានបានដែររថយន្ត SUV ដែលមានតម្លៃថ្លៃមានប្រណិតភាពក៏អាចយកទៅកែកុនជារថយន្តសម្រាប់ប្រណាំងបានដែរដោយឡែកសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងតម្លៃរបស់វាពិតជាចាស់ក្រាន់បើដែរហើយក៏ជារថយន្តក្នុងក្តីស្រមៃរបស់មនុស្សគ្រប់គ្នាដូចគ្នាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរថយន្តនេះអាចធ្វើការ Comment បាន Like Follow Page Subscribe YouTube Channel របស់ Swaka ដើម្បីទទួលបានវីដេអូល្អៗអំពីរថយន្តជារៀងរាល់ថ្ងៃ។